អត់ហុងសួយសញ្ញាទាំង4ក compong ព្រមានជាអូនរបស់អ្នកធ្លាក់ចុះគ្មានទេវតាតាមថែរ្សាទេជីវិតរស់នៅប្រចាំថ្ងៃបើកាលរស់នៅដោយគ្មានភៀបអតិស័យទេនោះសំនាងល្អៗក៏មិនចូលមកដែរយ៉ាងណាមិញសញ្ញាទាំង4ខាងក្រោមគឺជាសញ្ញាព្រមានថាខ្សែរិស័យរបស់អ្នកក compong តែធ្លាក់ចុះបាត់បងហុងសួយធ្វើអ្វីក៏មិនរិច្ចចម្រើនលូតលាស់ដែរ ទី1ធ្វើការដោយមិនយកចិត្តទុកដាក់ខ្វះកោដៅបុគ្គលដែលមិនផ្ដោតលើការងារអ្វីមួយបានន័យថាគេគ្មានកោដៅនិងទិសដៅច្បាស់លាស់នោះទេដើម្បីຮູ້សម្រាប់ខ្លួនឯងនោះឡើយមនុស្សបែបនេះច្រើនតែសំនាងមិនល្អប្រសិនបើអ្នកចង់រក្សាផលរបស់អ្នកអ្នកត្រូវតែកែលំអខ្លួនឯងជារៀងរាល់ថ្ងៃធ្វើឲ្យខ្លួនកាន់តែប្រសើរឡើងជារៀងរាល់ថ្ងៃនោះលៀបសំនាង នឹងវិលមករកអ្នកវិញមិនខានប្រសិនបានអ្នកមានការរំខាននៅក្នុងអវ័យក្រពចាំងដែលអ្នកធ្វើនោះមិនថាអ្នកមានប៉ុណ្ណានោះទេវានឹងពិបាកនៅក្នុងការคลายជារឿងធំសម្ណាំងរបស់មនុស្សគឺថាបើគាត់មិនដឹងពីវិធីបញ្ឆេះសម្ណាំងរបស់ខ្លួនទេនឹងត្រូវរងចាំរហូតដល់វារលត់ទៅមុនពេលនោះអ្នកនឹងសោកស្ដាយទី2ចាប់ដើមคลายជាមនុស្សអាត្មានិយម និងប្រងើកកន្តោយចំពោះអ្នកដតីបើមនុស្សមានចតុល័យคล้ายជាមនុស្សអាត្មានិយមនោះគេនឹងបាត់បង់របស់ជាច្រើនរួមទាំងលុយនិងសំណាងរបស់ខ្លួនផងដែរព្រោះបើសិនបើអ្នកគឺជាមនុស្សអាត្មានិយមអ្នកនឹងបាត់បង់ទំនេតដំណររបស់អ្នកជាមួយនឹងមនុស្សជំនវិញខ្លួនទី2ពួកគេនឹងជំរុញសញ្ញាទាំងអស់ឲ្យឆ្ងាយពីខ្លួនអ្នកបន្តិចម្ដងបន្តិចម្ដង បកគលដែលកើតតែពីប្រយាយខ្លួនសំបីតែអាចរោគជំនើបានច្រើនៅក្នុងរយៈពេដ៏ខ្លីក៏ដោយប៉ុន្តែនៅក្នុងរយៈពេវែងពួកគេប្រៀបដូចជាកាត់ផ្លូវជីវិតរបស់ខ្លួនអ៊ីចឹងដូច្នេះបើអ្នកចង់ឲ្យខ្លួនឯងមានសំណាងច្រើនអ្នកត្រូវតែរៀនយកចិត្តទុកដាក់ចំពោះអ្នកររគ្នាជំនវិញខ្លួនមិនត្រឹមតែសេចក្តីសុញទៀតប៉ុណ្ណោះទេប៉ុន្តែក៏មានមិត្តភក្តិនិងមនុស្សផ្សេងទៀតដែលគួតែជួយផងដែរទី3 ជាបណ្ដាមខ្ជិលរសនៅដល់គ្មានទំនួលខុសត្រូវខណៈដែលអ្នកកំពុងត្អូញត្អែអំពីជីវិតរបស់អ្នកមនុស្សផ្សេងទៀតកំពុងតែកែលំអជីវិតរបស់ពួកគេអិតឈប់ឈរត្រូវចាំថាបើអ្នកនៅស្ងៀមនោះប្រកាសជាត្រូវសង្គមកម្មຈັດចោលនៅថ្ងៃណាមួយមិនខានមនុស្សជោគជ័យគឺជាអ្នកដែលអាចស៊ូទ្រាំនឹងការលោបាឲ្យតែមនុស្សមានឆន្ទៈ នៅក្នុងការខិតខំប្រឹងប្រែងនិងសម្រេចបាននូវសម្បត្តិផលដ៏អស្ចារ្យដូច្នេះហើយបើចង់បានទ្រព្យសម្បត្តិបើចង់ជោគជ័យត្រូវតែប្រឹងប្រែងកុំខ្ជិលច្រអូសទី4ចាប់ផ្ដើមចាយលុយដោយឥតប្រយោជន៍គ្មានការគ្រប់គ្រងលុយច្បាស់លាស់មនុស្សជាច្រើនកំពុងគិតថាខ្លួនគឺជាអ្នកមានដូច្នេះក្រាន់តែចំណាយចាយវាយលុយកាក់ដោយសេរីទោះជាយ៉ាងណាក៏ដោយ ព្រះសិនបានអ្នកមិនដឹងពីរបៀបឲ្យដម្លៃត្របសម្បត្តិនោះទេវាពិតជាពិបាកនៅក្នុងការរក្សាត្របសម្បត្តិនេះណាអ្នកខ្លះស្រាប់តែខ្លាយជាអ្នកមានត្រឹមតែមួយប៉បិចភ្នែករោគលុយបានស្រួលពេកដូច្នេះហើយពួកគេមានចំណងចង់ចាយវាយមិនចេះចប់មិនចេះហើយក៏មានអ្នកខ្លះប្រឹងប្រែងលើការប្រឹងប្រែងរបស់ខ្លួនដើម្បីប្រមូលត្របសម្បត្តិច្រើន ប៉ុន្តែដោយសារតែมันអាចទ្រមទ្រនឹងការរបួងមួយពេលក៏បានធ្លាក់ចូលក្នុងលបែងស៊ីសងតាមទាំងបងកើទម្លប់អាក្រក់សិញផ្សេងរហូតដល់បែកបាក់គ្រោះសារឬខ្សែធុនបើចង់មានលៀបចង់មានសំណាងត្រូវ check គ្រប់គ្រងចំណង់ខ្លួនឯងកុំមិនដោយឲ្យហួសហេតុនាំគ្រោះបាត់បង់លៀប